ញ្ញាមដល់ហ่าបាទនេះឲ្យអូនេះឲ្យអូនេះឲ្យអូអូយបខនផ្ទះខ្លីដល់ហ่าដល់បាបាំងណាសវេណានេះបរិមិត្តនេះបាទឲ្យធីត្រាវែខ្លីល្អមែនទេមកធីគេឲ្យបុនធីមកយើងមកសេវាលើកចេញពីសុយខនសុយខនទៅធ្ងន់ធ្ងន់មកចូលថ្នាក់បុនធីបាទនេះអាយ៉ាបវ៉ែឲ្យសូថាបបែកបាំងសវេបានពីវិតបាទលេខបតម្រឹមឲ្យសុយខនដល់ហើយត្រាវែពីសុយខនល្អមែនទេបន្ទុក6 ទល់នឹង 5បាទសវាលេចេញពីបាទសុយខនបាទសុយខនដល់ធ្ងន់ធ្ងន់បាទនេះប៉ិតសំណាញ់ទៅហើយបាទលេសវាលេចេញពីប៊ុនធីបាទបន្ទុក5ទល់នឹង6ប៊ុនធីមកចោះចោះចេញក្រៅបាត់ទៅហើយបាទផលិតជំរាបឈ្មោះកីឡាករខាង3គឺមានវិទ្ធំហើយនិងបាទធាឆ្វេងអត់កំបាំងបាទសវាលេចេញពីបាទសុយខនសុយខននៅប្រអប់បាទល្អមែនទេមកចូលថ្នាក់ប៊ុនធីបាទនេះលើកឲ្យសូថាអូយបាទសូថាវាយខ្សែត្រង់ល្អបាទខនប្រលែងមិញមិញបាទប្រលែងនេះមិនមែនប្រលែងតែគឺតែបាល់ចេញក្រៅទេបាទប្រលែងរងមុខហ្នឹងបាទបាទសវាលេចេញពីសុយខនមកណាបាទបន្ទុក6ទល់នឹង7ខនទៅធ្ងន់ធ្ងន់មកចូលថ្នាក់ល្អមែនទេមាធីបាទលើកឲ្យថាថាអត់ឆ្លងសំណាញ់ទេបាទសមត្ថថាអត់ឆ្លងសំណាញ់ទេបន្ទុកឡើង7ស្មើបាទសវាលេចេញពីសុយខនបាទសុយខន7ស្មើសុយខនទៅប្រអប់ប្រអប់នេះបាទចូលជើងកាមេរ៉ាបណ្ដាលបាល់នេះចេញក្រៅលីងបាទសវាលេចេញពីកាំងសៀមរាបណាបាទកាំងមកឲ្យកាំងមកធ្ងន់ធ្ងន់មកចូលថ្នាក់ធាបាទនេះលើកឲ្យខនប្រអប់ពីលើបាំងអស់បងប្អូនអូអូយឲ្យចំបាំងពីអត់ងាយបាំងខននេះបងប្អូនអត់ងាយបាំងខនណាបាទសវាលេចេញពីខនខនទៅប្រអប់អស់បាទចូលថ្នាក់បាទប៊ុនធីបាទលើកឲ្យនេះប៊ុនថាបាទសុថាហ្វីលេហ៎ហ្វីលេអត់ទេបាទអត់ទេបាទអត់ទេបាទសវាលេចេញពីបាទសមាត់កាំងបាទបន្ទុក7ស្មើសមាត់កាំងមកចូលថ្នាក់ខនវិតលើកឲ្យសុយខនបាទខនទូលបាំងទៅក្រោយហ្នឹងណាប្រិមិត្តយើងបាទសវាលេចេញពីខនទៅបញ្ចូលថ្នាក់ល្អមែនទេបាទនេះបោះឲ្យឆ្វេងប៊ុនធីអូយមកក្របនេះធ្ងន់ណាស់បាទខនលើកដៃសវេតែសវេអត់តាន់បាទសវាលេចេញពីកាំងកាំងម៉ោនណាស់អូយបាទសវាមកលឿនណាស់បាទតែចេញក្រៅបាទសវាលេចេញពីបាទសុយខនសុយខនទៅបញ្ចូលថ្នាក់ល្អបាទលើកឲ្យសមត្ថតាមសុថាអូយប្រអប់ល្អបាទសុថាបាទសវាលេចេញពីអូយកាំងអត់ឆ្លងសំណាញ់ទេបាទកាំងបាទសវាលេចេញពីបាទសុយខនសុយខនធ្ងន់ណាស់មកក្រោយចូលថ្នាក់កាំងបាទលើកឲ្យសុថាបាល់នេះឆ្កឹះយកដៃបាទសវាលេនេះបញ្ចូលកញ្ញាអូយអូយបាទនេះលើកឲ្យសុយខនផ្ទះប្រអប់ពីលើតែម្ដងបាទចកងដាក់ចកងដាក់បាទសុយខនបាទសវាលេចេញពីសុយខនខនខនទៅធ្ងន់ធ្ងន់មកចូលថ្នាក់បាទលើកឲ្យប៊ុនធីបាក់បែកបាំងចេញក្រៅបាទសវាលេលើកមកឲ្យទៅចូលកញ្ញាអូយអូយកញ្ញាដល់ហ่า
បាននេះឲ្យអូយបខនផ្ទះខ្លីដល់ហ្នឹងបាទបាំងណាសវេណានេះបរិមិត្តទេបាទបាទសវាលើកចេញពីខនមកណាបាទខនតកែវខនតកែវទៅចូលថ្នាក់ល្អមែនទេមកសុថាបាទលើកឲ្យសុថាបែកបាំងចេញក្រៅបាទនេះបាទបាននេះកាំងយកបាទលើកឲ្យប៊ុនធីប៊ុនធីបោះអូយអូយបាទតោងសំណាញ់បាត់ហើយបាទលេខសវាលើកចេញពីកាំងកាំងមកធ្ងន់ធ្ងន់មកចូលថ្នាក់ខនស្អារាបាទខនចាប់សេវាវិតលើកឲ្យខនបាទទូលបាំងសវេបានអាយ៉ាបោះអាចអយោជាប់រនាំងណែននៅម្ដងមកសុថាអូយបាទបាល់នេះច្រកច្រកបន្ទូ8ដូលីងមកណាបាទបាល់ច្រកប្រិមរិយបាល់ច្រក8ដូលនឹង7អទេសនាបន្តចុញក្រៅបាត់ទៅហើយមកកាំងបាល់នេះសេវាលើកចេញពីបាទសុយខនសុយខនមកចូលធ្នាក់កាំងបាល់នេះបោះវឹងអូយបាលីចេញក្រៅបាត់ហើយបាប៊ុនធីបាទសេវាលើកចេញពីបាទសុយខនណាបន្ទូ8ស្មើខនមកពាក់សំណាញ់ទៅហើយបាខនបាទសេវាលើកចេញពីកាំងមកទៅចេញក្រៅមកបន្តិចប្រិមិត្តទេបាទបាទសេវាពីខនបាទចូលថ្នល់ល្អបាលីបោះឲ្យធីត្រាវែក្លៃល្អមែនទេមកធីវ៉ាវបាទសេវាលើកលើកទៅហើយចូលកញ្ញាធាណក់កែឲ្យស្អាតណាស់សុយខនបោះបែកបាំងចេញទៅក្រៅចេញទៅក្រៅបាត់ទៅហើយបាទសេវាលើកអូយសេវាមកគ្រប់នេះលឿនណាវាយខោប្រអប់ទេបាទល្មៃមិញខ្មោចឲ្យទេបាទមកលឿនមែនទែនប្រិមយើងបាទបន្ទូឡើង11ហើយ11ទល់8បាទសង្ស័យថា8នឹងទៀតងាប់បណ្ដោយបាទនេះប្រិមយើងបាទសេវាត្រៀមទៅចេញពីសុយខនប្រិមយើងបាទសុយខនបាទសុយខនត្រៀមលើកសេវាមកហើយបងប្អូនបាទសុយខនត្រៀមលើកសេវាមកហើយបាទសុយខនមកប្រឡងណាបាទខនខនខតមកនេះលឿនណាបាទចូលធនកាំងអូយលោកអើយសវិម្លឹងម្លឹងបាទខននេះសវិម្លឹងម្លឹងលូយបាទបន្ទូ11 11 11ទល់8អីគេគេគេថាម៉េចខនល្អជាងយន្តនេះសវិបាទចុយមកដល់ទៀតចុយមកអូដល់ហើយបាទសវិលេចេញពីសុយខនបាទ11 8ខនមកមួយទៀតទៅបាទទៀតអូយដល់ហើយដល់ហើយមករលបាទសវិមិញមិញ3ក្របហើយបាទខន3ក្របហើយបាទលេខសវិលេខចេញ2បាទសុយខនបាទខនបន្ទូ12ទល់8ខនមកមួយទៀតអឺទៅបាត់ទៀតអត់អីជួយកែអត់បានទេដល់ហើយសវិដល់ហើយខនលោកអើយលោកព្រះបាទសវិដល់ហើយបងប្អូនប្រិមិត្តទេបាទ13ទល់8ចាប់ហើយចាំហើយកាំងហើយនឹងបាទសុខាប៊ុនធីនេះបាទមើលមុខគ្នាបងប្អូនណាជួបហើយជួបហើយជួបខ្មោចហើយបាទជួបខ្មោចហើយសៀមរៀបគាត់នេះបាទចាត់សេវាខនអត់បានទេខនសេវាម្លឹងលោកអើយបាទ13ទល់8បាទ13ទល់8មកទៀតហើយបាទមកទៀតហើយបាទសេវាលើកចេញពីសុយខន
សុយខនមកមួយទៀតបាទប៉ិតសំណាញ់អត់ទេអត់ប៉ិតទេអត់ទេបាទប៉ិតសំណាញ់ហើយបាទប៉ិតសំណាញ់ហើយបាទសវ៉ាលើចេញពីស្មាតកាំងស្មាតកាំងយោយោដៃមួយបើឆ្លងមកវិញល្អមែនទេបាទនេះលើកឲ្យប៊ុនធីដាច់ល្អមែនទេមកប៊ុនធីបាទសវ៉ាលើចេញពីកាំងណាបាទបន្ទុក9ទល់3បាទសេវ៉ាបច្ចោធនល្អមែនទេមកធីបាទនេះលើកឲ្យសុយខនត្រាវាក់លេបចូលធនកាំងប៊ុនធីបោះទៅក្រោយល្អមែនទេមកក្របនេះ10ទល់នឹង13អាយ៉ាកាំងបដូរសវីហើយបាទមែនបាទកាំងបាទសវ៉ាលើកទៅកាំងល្អមែនទេបចូលកញ្ញាមធីបាទវិតលើកឲ្យសុយខនបោះបច្ចេកទេសចូលអត់ដល់ទេបាទសវ៉ាលើកចេញពីសុយខនបាទ13ទល់នឹង10ខនមកអូចេញក្រៅបាត់ទៅហើយបាទចេញក្រៅទៅហើយបាទសេវ៉ាលើកចេញពីកាំងកាំងទៅចេញក្រៅដែរបាទសេវ៉ាលើកចេញពីសុយខនឈូមកក្របអាកាំងយកបានស្អាតមែនទែនបាទលេបោះវឹងអោយយបើប៊ុនថាវាយនឹងត្រូវកន្លែងណាទេមិនថាគេបោះបាទបោះបាទសេវ៉ាពីកាំងកាំងទៅបញ្ចូលធនធាបាទលើកឲ្យខនខនត្រាវាក់លេបញ្ចូលដល់ប៉ុន្តែអត់នៅទេអត់នៅបាទកាំងចូលគ្លីល្អមែនទេប្រហែលមកក្រុមនេះបាទសវ៉ាលើកចេញពីខនខនមកប៉េះចូលថ្នាក់ទៅបាត់អូយបាទធីចាប់សេវ៉ាអត់បានទេបាទថ្នាក់ប្រអប់មករៀងហាហើបងប្អូនណាហាហើបាទបលេងហ្នឹងអាចចេញនឹងឬក៏ចូលដែរណាបាទឡើងមិញ14ណាប្រហែលបាទ14ហើយ14ទល់នឹង10បាទសវ៉ាលើកចេញពីខនបន្តខនមកមួយទៀតចូលថ្នាក់ប៊ុនធីទៅហើយបាទលេបោះវឹងឲ្យប៊ុនធីប៊ុនធីអត់ឆ្លងសំណាញ់ទេបាទប៊ុនធីទៅហើយបាទណាបាទទៅហើយសៀមរៀបបាទចង់ជួបបាទខនទៀតអត់យកអន្ទាដាក់ខ្ញុំដល់អាយ៉ាបាទមានកុកទៀតបាទវិតឥឡូវនេះបន្ទុកបានត្រឹមតែ10ទេសម្រាប់សេតទី2បាទខាងបាទកីឡាករខាងសៀមរៀបយើងបាទបានតែ10គ្រាប់ទេ